ឡៃនៅឯខេត្តកំពង់ឆ្នាំងសមត្ថកិច្ចចម្រុះស្រុកជលគិរីបានចុះបង្ក្រាបចំណៅបាត់ល្មើសនេសាទនៅឯចំណុចអន្លង់មេត្រីនៅក្នុងឃុំពាមឆ្កោកសមត្ថកិច្ចចម្រុះមានកងរាជអាវុធហត្ថស្រុកនគរបាលស្រុកនិងមន្ត្រីជំនាញរដ្ឋបាលជលផលកំពង់ប្រាសាទនៅព្រឹកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022បានចុះបង្ក្រាបនៅបាត់ល្មើសនេសាទដាក់របាំងសាច់អួននិងរបាំងស្បៃមុងនៅចំណុចអន្លង់មេត្រីនៅក្នុងភូមិក្បាលកន្លង់ឃុំពាមឆ្កោកស្រុកជលគិរីដោយមន្ត្រីរដ្ឋបាលជលផលកំពង់ប្រាសាទបានឲ្យដឹងថាកម្លាំងសមត្ថកិច្ចចម្រុះចំនួន14នាក់មជ្ឈបាយកណូតចបាឡាស្មាច់ចំនួន4បានចុះបង្ក្រាបនៅបាត់ល្មើសនេសាទដាក់របាំងសាច់អួននិងរបាំងស្បៃមុងនៅចំណុចអន្លង់មេត្រីនៅក្នុងជភូមិក្បាលអន្លង់ដែលជាលទ្ធផលរុះរើនៅរបាំងសាច់អួនបានចំនួន4កន្លែងប្រវែង450ម៉ែត្ររុះរើរបាំងស្បៃមុង14កន្លែងប្រវែង600ម៉ែត្រលបលូសាច់អួន4ម៉ាត់លបលូស្បៃមុង14ម៉ាត់បង្គោល350ដើមនិងចាក់នៅការចាក់នឹងការចាក់ឡែងជាកូនត្រីចម្រុះចូលបឹងធម្មជាតិវិញជាង100គីឡូក្រាមចំពោះសម្ភារៈត្រូវបានបំផ្លាញចោលនៅនឹងកន្លែងកើតហេតុតែម្ដងហើយសូមបញ្ជាក់ផងដែរថាបាត់ល្មើសនេសាទនៅតែកើតមានតែចំពោះតាមតំបន់នានាជាពិសេសនៅក្នុងស្រុកជលគិរីហើយការដាក់របាំងសាច់អួនស្បៃបងដែលជាបាត់ល្មើសបំផ្លាញធម្មជាតិយ៉ាងធ្ងន់ធ្ងរចំពោះតែត្រីតូចធំមិនអាចរួចពីស្បៃមុងរបស់ក្រុមជនល្មើសនេះបានឡើយ។